ណីទៀតបកកែរៀនរៀនឆាប់ចេះគឺរៀនធ្វើគ្រូគេគេណាតែអញ្ចឹងយើងស្រាវជ្រាវស្រាវជ្រាវដូចកណារៀនរៀនសម្ព័ន្ធរៀនអីហ្នឹងអត់ទៅយល់ទេដល់ពេលគេឲ្យបរិញ្ញាបត្រដូចថាយើងយល់ខ្លះអញ្ចឹងណាអាប្រយោគកាត់ប្រយោគកម្មអីដល់ពេលប្រយោគយតប្រយោគណានៃហេតុកម្មហេតុអីនោះយើងអត់ទៅយល់ដល់ពេលដល់ពេលបរិញ្ញយើងត្រូវស្រាវជ្រាវសួរគេសួរឯងលេងខ្មាស់លេងអៀនតាមពិតនោះយើងដល់ពេលខ្មាស់ខ្មាស់អត់ចេះមែនណាខ្មាស់ដូចថាអត់ហ៊ានសួរគេណាពាក្យអីថាខ្មាស់គ្រូអត់អត់អត់វិជ្ជាណាខ្មាស់ខ្មាស់ខ្មាស់ភរិយាណាពាក្យបរមបរានយថាតាមពិតមានណាតែខ្មាស់ភរិយាអីទេមានតែខ្មាស់ទេណាអាចមានដឹងដឹងដែរណាបើខ្មាស់គ្រូខ្មាស់មែនតាមពិតតែរឿងខ្មាស់រឿងមិនហ៊ាននេះដោយសារយើងខ្លាចទៅណាចាខ្លាចខ្លាចទៅមិនហ៊ានក្បែរមិនហ៊ានសួរមិនហ៊ានអីចឹងទៅតែរួញក្រែងតែក្រែងចិត្តល្អតើក្រែងចិត្តប៉ុន្តែដល់មិនហ៊ានខុសរឿងអានឹងវាជារឿងខាតទៅវិញតោះរីកេរយាណាមាសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះពៀអង្គនោះព្រះអង្គជាត្រង់ត្រាស់ដឹងនៅញ័យយធម៌ទាំងពួងដោយប្របីចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយណាសូមស្ការពោះគុណចាស់គោព្រះអង្គរត់ពួរញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាទាំងអស់ជាសញ្ញាញោមពងទស្សនាផ្សាយផ្ទាល់ក្នុងពេករបស់យើងជារៀងរាល់រាត្រីម៉ោង8យប់ផ្សាយចេញពីវត្តកំផែងខេត្តបាត់ដំបងអ្នកយើងអត់បានចាប់ពភៈចាប់អីមើលតាមពិតពេលខ្លះដូចយើងអៀនអៀនតែចានៅមុខកាមេរ៉ាហើយគេថតគេអីអីហ្នឹងហើយវាថាត្រូវរៀបរឹកចាត្រូវរៀបរឹករហូតហើយច្រឡំទៅផ្្លាត់អីបន្តិចហ្នឹងគឺបានទេយើងប្រសងផងអីផងអង្គុយក៏ត្រូវប្រយ័ត្នឆាន់ក៏ត្រូវប្រយ័ត្ននៅមុខកាមេរ៉ានេះមិនស្រួលប្រមាណទេណាហើយនេះភ្លើងនេះចាភ្លើងនេះបាញ់មកយើងអីក្តារខៀនអីពេលយប់អញ្ចឹងយើងវាសអចាសអឡើងសំណំមើលដល់សំណំណាឆាន់កាមេរ៉ាអីចឹងទៅណាដល់ពេលជួបមែនតើវាមិនអញ្ចឹងឯណាញោមខ្លះចាក្រៅជួបក្នុងឆាត់ឡើងហ្នឹងហើយណែឡៃលីល្អទៅអមសាមិញយើងរៀនពីឯងចាស់ចាំហ៎សាមិញមេរៀនធរយ៉ាងដូចដូចបាត់ម៉ាន់អងវល់ហ៎សាមិញសាមិញងាយខ្លាំងមកពីថ្ងៃយ៉ងមានខានទៀតសាមិញរៀនពីសតបឋានសតបឋានសតបឋានអងលេថាម៉េចសតបឋានច័ន្ទច័ន្ទសេះមិនច័ន្ទច័ន្ទច័ន្ទតាមពិតច័ន្ទគេសេបានច្រើនណាច័ន្ទបានច្រើនណាច័ន្ទចាតែច័ន្ទច័ន្ទអីគេច័ន្ទទៅប៉ុន្តែរឿងឈ្មោះមួយនេះចាស់សរសេរមិនក៏បានដែរបើយើងសរសេរហើយសរសេរហើយបើថាយើងសេអញ្ចឹងថាច័ន្ទអញ្ចឹងយើងក្នុងជីជាតិយ៉ាងម៉េចសេអញ្ចឹងទៅណាកណាច័ន្ទអញ្ចឹងបានថាច័ន្ទច្រើនមិនតវ៉ាមិនអីទេអាហ្នឹងបើយើងត្រឹមត្រូវតាមជីជាតិតាមប៉ាសពតតាមបាន
គ្រួសារនេះច័ន្ទចេះក៏បានពេលខ្លះយើងសេច័ន្ទណាច័ន្ទដាក់សឹងនេះសង្យោគសញ្ញាក៏បានដែរច័ន្ទច័ន្ទត្រាក់មួយទៀតអើច័ន្ទត្រាក់ក៏ណាសេក៏សេទៅណាច័ន្ទត្រាក់ក៏បានដែរច័ន្ទត្រាក់មួយទៀតទៅហើយដល់មួយអេរួមមកសិតអីនាងសិតហ្នឹងហើយចាំលោកបងឯងដូចបងឯងដូចអត់ចាស់ទេនៅក្មេងលោកនៅតែប៉ុណ្្នឹងហ្នឹងហើយលោកបងហើយមិនសល់មិនទៅណាអឺមកមកអើគួយកន្លែងណាអូព្រះអង្គច្រើនពេកទៅមើលមិនឃើញហ្នឹងហើយអត់ទេតន់ស្គាល់ពនាមអស់ទេតិចទៀតចាស្គាល់ណា3 4ឆ្នាំដូចដេវីតនោះបានស្គាល់ហើយស្គាល់មិនស្គាល់អីដល់ពេលលោកនិយាយរឿងអញ្ចឹងបានអេអូនឯងតែយ៉ាងដែរទៅថាយលោកស្ដីឲ្យលោកលោកចាំលោកអូនចាំពេលហ្នឹងមកស្គាល់នេះលោកអូនណាថាណាចាំមកបាទថាអើយពាក់ស្បែកជើងអីខុសគេខុសឯងថាអើយគ្នាចាំលោតអូកណ្ដឹងនៅកន្លែងឆាន់នឹងថាឯណានឹងកណ្ដាថាណាកណ្ដាអ្នកថានឹងកណ្ដាផ្លិចហ្នឹងពេលឡើងឆាន់អញ្ចឹងហីកាលនឹងកណ្ដាគេចែកចាគេតែងតាំងកណ្ដាជីណាវិន័យធម៌ក្នុងវត្តហ៎អញ្ចឹងយើងវិន័យធម៌មានណាក្រត់បើទេតើរៀងក្រាន់បើតាវិន័យធម៌សម័យនោះនៅសល់បានប្រមាណអស់ឯកណាណាការកៈសង្ឃនេះផានទៅឯការកៈអីធ្វើអីខ្លះណាអញ្ចឹងយើងដើរណាដើរពិនិត្យមើលដើរអីហ្នឹងមានវិន័យធម៌ថាឲ្យលោកថាអីខ្លះអញ្ចឹងទៅអាហ្នឹងមានគណៈថាឲ្យមានខ្លាចអត់ណែអូអត់មានខ្លាចទៅយ៉ាអញ្ចឹងគេទៅយើងថ្មីតែកណ្ដាកាលនឹងដោយថាណាអត់មានបច្ច័យទិញបែកជើងកណ្ដាទិញប្រគិនអីអីទៀតណាហ្នឹងហើយគេគ្រូកែសុំភាគរយតែកាលបានដែរអូយយើងអីទៅលួងចិត្តវិញស្មានតែអត់បានអត់តាកណ្ដាមិនសិនមិនយើងរៀនពីសតបដ្ឋាន4ណាសតបដ្ឋានហ្នឹងធួល្អណាចានៅក្នុងពុទ្ធសាសនាយើងហ្នឹងគឺថាធ្វើម៉េចឲ្យយើងមានសតិមានស្មារតីគ្រប់ពេលវេលាណាធ្វើអីអីទៅវាបានជោគជ័យវាបានសម្រេចណាហើយបដិបត្តិធัวបានលុះធัวបានលុះមគ្គផលហើយជាពិសេសក្នុងជីវិតប្រចាំថ្ងៃរបស់យើងហ្នឹងគឺថាត្រូវតែមានធัวជាប្រចាំអញ្ចឹងពេលខ្លះយើងគិតថាធัวធัวព្រះសម្មាសម្ពុទ្ធដូចជាឬថាណយណាណយណីឬថាសម្រាប់តែដូចថាមនុស្សដែលអស់សង្ឃឹមអីអីរោត្រូវរោធัวរោអីមនុស្សចាស់មនុស្សប្រសងអីអីតាមពិតអត់ទេសតបដ្ឋាននឹងដោយសម័យព្រះនិយាយរឿងសតបដ្ឋាននេះចានៅណានៅដែនក្រករត់ហើយមនុស្សម្នាទូទៅទាំងអស់ចម្រើនសតបដ្ឋានណាចម្រើនទាំងក្មេងទាំងចាស់អីអីនឹងរហូតទៅដល់បើណាអត់ចម្រើនសតបដ្ឋានគេអត់ឲ្យគេអត់ឲ្យកូនទេណាអត់ឲ្យកូនទេទៅតដឹងគេគេសួរថាបានចម្រើនសតបដ្ឋានអត់អត់បើថាអត់គេឲ្យកូនទេណាហ្នឹងហើយសម័យព្រះណាតាំងសម័យព្រះណាអញ្ចឹងបានន័យថាធួរណាសម្រាប់មនុស្សទូទៅក្មេងចាស់ប្រុសស្រីអីហ្នឹងត្រូវមានសតិសតបដ្ឋានមានអីខ្លះមានកាយវេទនាចិត្តធัวណាកាយវេទនាចិត្តធัวចាស់ចាំហ៎កាយត្រូវមានសតិពិចារណាពិនិត្យមើលកាយចប្រកដីអីទៀតណាកាយក្នុងកាយវេទនានិយាយរឿងវេទនានេះកាយមួយណាខ្ញុំលើកតិចណាកាយហើយទៅមកវេទនាវេទនាចិត្តធัวនេះយើងចាំតែក្បាលគោលអញ្ចឹងមកចិត្តធัวកាយវេទនាចិត្តធัวហ្នឹង4យ៉ាងណា
កណាសេពេលខ្លះសេណាយើងសរសេរបញ្ញាប់លើក្តារខៀនអញ្ចឹងយើងសេហ្នឹងមានអារម្មណ៍ថាមិនអីដល់ពេលមើលក្រោយខ្លួនឯងឯងដូចមិនច្នាដូចខ្ជិលវិញតែពេលយើងចង់បញ្ញាប់បងចាបញ្ញាប់ទៅយើងសេបានព្រៀងណាណាអត់មានបានព្រៀងអីទេបញ្ញាប់បញ្ញាប់មែនតេនណាមានស្ដាប់ថាចេះចាស់ហ្នឹងហើយចាស់ចិត្តចាស់គំនិតមែនតេនណាមនុស្សដែលថាមនុស្សអឺមនុស្សអីនៅមានការអប់រំនោះចាស់ទុំណាមនុស្សគ្រប់លក្ខគ្រប់លក្ខក៏បានដែរចាធម្មតាទេសពថានកាយវេទនានេះយ៉ាវេទនាវេទអង្គណាមួយទន្ទេញគុណនេះនៅក្នុងវត្តទិញវេទនាវេទនាវេទនាណាតាមវេទលងទិញធัวហ៎វេទនាបច្ចយាតណ្ហាតណ្ហាបច្ចយាបាទានណងអីអីនោះណាវេទនាវេទនាលរញោមស្ដាប់ក៏ដឹងឬស្មានលោកថាវេទនាតាមពិតវេទនាធัวវេទនាធัวវាមិនមែនវេទនាយើងដែលយើងប្រើភាសាទូទៅសាមញ្ញថាវេទនាលំបាកទេណាបងសិតចាវេទនាហ្នឹងគឺគ្រាន់តែជាការសោយអារម្មណ៍វេទនាចិត្តធัวណាចិត្តហើយហ្នឹងធัวណាពិចារណាជារួមមកនៅក្នុងនាមធัวរូបធัวហ្នឹងឯងចានាមណានាមហើយនឹងរូបហ្នឹងឯងមានប៉ុណ្ណឹងហើយយើងមានសតិយើងស្មារតីពិចារណាគ្រប់អិរិយាបថទាំង4អិរិយាបថទាំង4អីខ្លះដេកដើរឈួងអង្គុយសាមញ្ញនិយាយរឿងដេកហ្នឹងណាអាពេលដែលយើងដេកឯងយើងត្រូវពិចារណាទេណាអើយដេកដេកទេអញពងដេកពងដេកយកលក់លក់លឿនណាចាបើយើងចិត្តយើងរវើរវាយចិត្តណាប្រែចុះប្រែប្រែរងនឹកឃើញរឿងនោះរឿងនេះរហូតទៅវាមិនងាយដេកដក់ទេប៉ុន្តែខ្លាំនោះយើងពេលអាដេកហ្នឹងវាពេលគិតតាពេលគិតអញ្ចឹងមកគេថាចាញ់ផ្សែងចាចាញ់ផ្សែងនៅពេលយប់ចាញ់ភ្លើងនៅពេលថ្ងៃតើជាអ្វីណាចាញ់ផ្សែងនៅពេលយប់ណាចាញ់ភ្លើងនៅពេលថ្ងៃចាញ់ផ្សែងពេលយប់ណាចាញ់ផ្សែងពេលយប់ផ្សែងតែពេលយើងគិតណាចាពេលយើងគិតយើងគិតយើងអីទៅវាដូចដូចផ្សែងអញ្ចឹងចាញ់ផ្សែងចាញ់ពេលផ្សែងវាក្បាលយើងយើងគិតណាគិតធ្វើអីធ្វើអីអញ្ចឹងណាកណាចិត្តគិតហ្នឹងចិត្តគិតហ្នឹងចិត្តចារណាចិត្តគិតហ្នឹងយើងថាចាញ់ផ្សែងពេលយប់ចាញ់ភ្លើងពេលថ្ងៃភ្លើងពេលថ្ងៃគឺសម្ដៅដល់សកម្មភាពដែលយើងធ្វើណាដែលយើងធ្វើជាសកម្មភាពមកគឺបានន័យថាអាហ្នឹងវាជាលទ្ធផលនៃការគិតរបស់យើងផ្សែងគិតរបស់យើងណាណាអឺកណាឃើញនៅក្នុង comment មួយគេសួរកណាដូចងាយមិនយើងសោតសោតនេះសោតមង្គលព្រោះណាចាសោតមង្គលប្រែតាមពិតយើងណាពហុទេវីណាពហុទេវីអឺដែរចង់និយាយថាយើងសិតសុំនេះប្រាប់គេណាណាប៉ុន្តែពាក្យថាមង្គលអងរាមង្គលទេណានេះមង្គលមង្គលក្នុងពុទ្ធសាសនាមានម៉ាត់38ប្រការផ្ដើមឡើងដោយការសេពគប់នៅបុគ្គល2ណាហើយប្រសងលោកតែទៅសូត្រធម៌មង្គលហើយយើងមានទម្លាប់ល្អមួយដែរថាធ្វើបុណ្យអីគឺមានពហុទេវាឆ្លងពហុទេវាឆ្លងវាអត់បានសូត្រពហុដោយមិនទាន់ឆ្លងវិញជាទម្លាប់ណាណាប្រកាន់ណា
រៀនតែអត់សូវពហុហ្នឹងអឺនេះខ្លះប្រកាន់មែនណាប្រកាន់ហើយដល់ពេលដល់ពេលលោកខ្លះលោកផ្លេចសូត្រដល់ពេលផ្លេចសូត្រលោកចប់ហើយមិនចឹងតែគុណមិនទាន់ឆ្លងទេសូត្រពហុទេវាហើយលោកសូត្រទៀតមិនទាន់ឆ្លងទៀតចាំបើទម្លាប់តាមពេលរឿងឆ្លងវាមិនមែនតកតនឹងរឿងសូត្រអីមិនតកតរឿងសូត្រអីទេហ្នឹងហើយតែយើងធ្វើបន់ហើយយើងលះទៅឲ្យឆ្លងហើយហើយពិធីឆ្លងយើងគ្រាន់ថាជាការអនុមោទនាមនុស្សម្នាឲ្យជួបជុំគ្នាធ្វើបន់រួមគ្នាជាសក្ខីកម្មអីចឹងទៅហើយលោកក៏អនុមោទនាទៅប៉ុន្តែគ្រាន់ថាជាទំនៀមទម្លាប់យើងមានសូត្រពហុក៏វាល្អដែរពហុឆ្លងក៏វាមិនខុសដែរណាប៉ុន្តែបើប្រកាន់ថាអេត្រូវតែសូត្រពហុដើម្បីឆ្លងបានឆ្លងពិតប្រកបអានឹងវាអត់ត្រូវទេណាប៉ុន្តែបើបានសូត្រហើយសូត្រជាសម្រាយគណៈប្រែគាត់ស្ដាប់ទៅល្អមែនទែនណាហ្នឹងហើយហើយយើងពេលខ្លះទៅតែបល័យដែរហ្នឹងទាំងគណៈទាំងគេវាខ្លះណាដែរច្រើនទៅតែបល័យដែរវាអញ្ចឹងចារឿងធัวនេះណាសោតនេះពេលខ្លះយើងបល័យក៏ចេះសម្រាយក៏ចេះប្រែក៏ចេះប៉ុន្តែបែកអួនអង្គលោកឡាអត់ចាំតែអញ្ចឹងយើងសោតមកឯងវាអាចវាអញចេះយើងអាចសូត្រចេះសូត្របានប៉ុន្តែមិនអង្គទេលោកអត់ចេះបានន័យថាយើងបំបាក់មុខលោកណាបំបាក់មុខលោកឆ្ងាញ់ឆ្ងាញ់វាឆ្ងាញ់ទោះគ្នាជីគេចូលឲ្យមកបំបាក់មុខអីអីចឹងហើយកណាធ្លាប់បាក់មុខនោះបាក់ឡើងណានៃដែរហើយនោះហើយបាក់មានបាក់ធัวខ្លីណាចាអាធัวដែលយើងគិតថាអត់សូត្រណាឬថាគេលោកមិនសូត្រណាហ្នឹងយាននេះប្រែហ៎ហើយមានយន្តនេះប្រែខ្លីណាយន្តនេះប្រែខ្លីកណាចេះទៅតើដល់ពេលយន្តនេះប្រែវិញមានណាហើយគាត់យើងសូត្រយន្តនេះបល័យផងនៅយូណាហើយដល់ពេលប្រែសម្រាយទៀតមានណាឡើងហ្នឹងហើយឡើងបែកញើហើយយើងអង្គុយទៅហ្នឹងហើយអង្គុយទៅណាស្ដាប់ព្រៃមកទៅស្ដាប់អនុមោទនាទៅណាបើគ្រាន់ថាមានអារម្មណ៍ណាត្រេកអូពេលហ្នឹងថាកាត់ឡើងអញ្ចឹងថាមែនហ្នឹងអាហ្នឹងគេហៅថាទទួលទុក្ខវេទនាអសនុកសុខស្រួលទេហ្នឹងចាណាធัวមានសពដ្ឋានណាណាណាមកបែកញើតំទីជាងអីអីនោះអញ្ចឹងបានថាពេលខ្លាំងចិត្តទេការសូត្រហ្នឹងយើងចេះម្អងអីអីទៅអាចថាសូត្រទៅព្រះអង្គសេចក្ដីអត់ចេះក៏យើងអត់សូត្រទៅហើយពេលខ្លះដោយអង្គរាថាហ្នឹងគឺដោយសារអត់ចាំធัวវัวវាទាល់តែមានគ្នាណាគណៈអត់ច្បាស់ណាមកកណាអង្គឯងគេយ៉ាប់ដែរតើពីរអង្គអីអីទៅយល់ថាជួយសូត្រគ្នាទៅតែអង្គឯងហ្នឹងបាក់ដែរហ្នឹងណាគណៈមងគលនេះមងគលនេះគណៈឃើញគេសួរមកខំបានច្រើនបើគណៈពេលខ្លះបានមើលថាអត់បានមើលមងគលនេះចាស់អានតែម៉េចអានេះនិយាយរឿងអានវិញនិយាយរឿងអានវិញអានអានអានមង្គលឬអានមង្គលគណៈអានមង្គលអានមង្គលហ៎តែទៅដែរអញ្ចឹងហ៎មង្គលអឺដល់យើងសូត្រពវៈទសាពមង្គលังពមង្គលังមង្គលគេណាមង្គលណាអឺមង្គលអីឥឡូវអញ្ចឹងដូចអឺនេះយើងអានមកចុះសង្គមអីសង្ឃ
ណាសង្ឃក៏បានអាចនេះណាដូចអញ្ចឹងក៏បានដែរពាក្យនេះបើណាបលៃវិញសង្ឃទាំងណាសង្ឃគុំសង្ឃគុំយើងអានមិននេះនេះអត់សង្ឃគុំហ្នឹងសង្ឃគុំឬសង្ឃគុំសង្ឃគុំណាដូចសង្ឃគុំដូចនេះដូចអង្គអីអញ្ចឹងដូចអីណាណាសត្វពាក្យបលៃទាំងអស់តើពាក្យទាំងអស់ហ្នឹងណាកណាអឺពេលខ្លះដូចជាមានការប្រកាន់ដែរកណាឃើញអាចារ្យបលីអីកណាក៏មិនអោយថាគេខុសចង់ស្រង់ទេកណាសកម្មកិច្ចកម្មណាគេប្រកាន់ហ្នឹងប្រកាន់ទៅគ្រូអង្គលេអត់ទាំងលេបាក់រុងណាកណាអានោះគេប្រកាន់ឯកទេសរៀងខ្លួនណាឯប្រកាន់ឯកទេសហ្នឹងហើយនេះកែនៅໄວពេលបរិញ្ញអញ្ចឹងមកតម្លង់ហ្មងអឺបើអាចារ្យបលីពេលខ្លះក៏ចង់និយាយថាដឹងថាបលីមិនពេលខ្លះគាត់ប្រកាន់រឿងបលីពេកអញ្ចឹងណាបលីពេកអានេះពាក្យបលីហើយប៉ុន្តែយើងមើលតែមិនបលីចំតួទេជាគេហៅថាបលីคลายហើយបលីคลายណាមកជាពាក្យខ្មែរដែលយើងខ្ចីហើយខ្ចីមកពីភាសាបលីណាកណាអញ្ចឹងយើងមិនអាចចង់និយាយថាអានអីដូចបលីទាំងស្រុងទេចង់អានមិននេះពងឲ្យយកមកភាសាគ្នាអីអញ្ចឹងគាត់សួរកណាថាអានមង្គលឬក៏អានមង្គលណាមង្គលឬមង្គលចាចង់និយាយអញ្ចឹងណាណាបើពាក្យដូចពាក្យនេះណាបើយើងដាក់ជាចំជាបលីសុតណាបលីសុតយើងអានមាំងណាមាំងកលាំងអញ្ចឹងណាមាំងកលាំងម៉ង់កូឡូអញ្ចឹងណាអានឹងបលីណានេះមានរិផតអីត្រឹមត្រូវយើងអានមាំងហើយបលីនឹងគឺអានទាំងអស់មិនអញ្ចឹងចាអានអត់មានឲ្យសល់តួណាទេគឺអានទាំងអស់ហ្មងណាមាំងហើយមានព្យញ្ជនៈតម្រួតនៅកមុខគឺអានប្រអានភ្ជាប់សង្កត់ទំលែងមកអានមាំងនេះមាំងកលាំងមិនអញ្ចឹងមាំងកលាំងដល់ដាក់ស្អំទៅអានមាំងកលាំងណាហើយដូចសក់នេះដូចអីនេះសង្កទានណាបើដាក់ស្អំទៀតណាសង្ឃអានសង្ឃៈសង្ឃៈសង្ឃៈណាសង្ឃៈសង្ឃៈទៀនណាំងអញ្ចឹងមកណាហើយបលីបែបខ្មែរទៀតណាបលីបែបខ្មែរទៀតណាបលីបែបខ្មែរបើបលីឡាតាំងមែនទែនត្រឹមត្រូវទៅទៀតសង្ឃៈដាណាញ៉ាសង្ឃៈដាណាំងណាសង្ឃៈដាណាំងទៅអានេះអាវិញតែអានេះស្អាចេះវិញហ្នឹងហើយអញ្ចឹងវាមានបែបបត់អញ្ចឹងណាតែយើងថាបលីខ្មែរយើងអញ្ចឹងបើបលីខ្មែរគឺអានអញ្ចឹងឯងមាំងកលាំងប៉ន្តែមកពីខ្មែរហើយអញ្ចឹងគឺមង្គលហើយហ្នឹងហើយអញ្ចឹងយើងកុំຕົកបលីមកអីគឺបែបជាមកខ្មែរណាគណាបើយើងចង់អានបែបបលីមែនទេអានមាំងកលាក់វាអានឲ្យអស់ហ៎មាំងកលាក់អញ្ចឹងមកបើខ្មែរយើងអានមង្គលអញ្ចឹងមកណាយកបានមាំងកលាក់មង្គលនេះដូចបើភាសាភូមិមីងកលាបាមីងកលាបាសួស្តីណាគេប្រើពាក្យនៅតែមីងកលាបានៃកងយាឡាណាមីងកលាបាមីងកលាបាដូចយើងជំរាបសួរអញ្ចឹងណាមង្គលសិរីសួស្តីលោកបងភាសាភូមិហ៎វិញអញ្ចឹងដល់បានហើយភាសាភូមិហ៎មែនទេបើយើងមានអីមិញក្លាបាននៃកងយាឡាបេតតម៉ាឡេតមេ
បេលុអខលបេលុខលខតលេស្អីស្អីញ៉ែញ៉ៃលើកកាលមុនកណារៀនលឺតលេលេដេដេណាចាំលេលេគេសាគុំតែយើងស្ដាប់មុនបងយើងអត់ដឹងណាយើងអានោះវាដេដេនោះគឺបញ្ជាក់ពីបច្ចុប្បន្នកណាដេមិននៅកងនៅកងបាដេអញ្ចឹងមកបើលក់ខលេលេដេអីហ្នឹងកណាអញ្ចឹងយើងអានមង្គលហើយដូចចង់យេនេះដូចអង្គនេះយើងក៏មិនអានអង្គណាអញ្ចឹងចង់យេអញ្ចឹងណាបាទយើងមិនអានប្រសងមួយអង្គពីរអង្គណាវាយើងបើយើងប្រកាន់ថាអូអានេះបល័យត្រូវអានបែបបល័យទាំងស្រុងមកមកអានេះមកអង្គមកមកអង្គណាបើអង្គត្រូវអង្គយើងអានអង្គអង្គអង្គអីទៅនៅអង្គអីប៉ុន្តែយើងមែនទេមួយអង្គពីរអង្គហ្នឹងឯងមិនអញ្ចឹងលោកពីរអង្គលោកបីអង្គហ្មងអានេះសង់ក៏សង់ដែរគេមានសង់ឯងមានសង់ឯងសង់ណាណាសង់ណាអញ្ចឹងបានថានេះបើបលៃយើងដាក់សង់សង់ខោអញ្ចឹងទៅអាចសង់ខោអញ្ចឹងទៅសង់ខោសង់ខាំងអានេះសង់យើងអាចសង់សង្ងៈសង្ងៈសង់សង់ខោសង់ខាំងអញ្ចឹងណាបើមកខ្មែរយើងអាចសង់អញ្ចឹងហើយឲ្យដូចសង្គមមានអានសង់សង្គមណាណាបើយើងប្រកាន់ថាអានមាំងមាំងគល់គឺអត់ទេអញ្ចឹងណាបងតើយមងគល់នេះសង្គមអញ្ចឹងឯងមកបើនៅពាក្យបល័យហ្នឹងបើអានសូមគ្រូបល័យទៀនជ្រាបណាសូមគ្រូបល័យទៀនជ្រាបសង្គមៈសង្គមังសង្គមោអីហ្នឹងអានេះទៅអានេះអានអញ្ចឹងបើនៅយើងមកសង្គមសង្គទានកណាកណាអញ្ចឹងទៅក៏ជាការជួយដើម្បីកណាអត់អត់ទេអត់ទេពេលខ្លះជជែកគ្នាទៅអូអាចារ្យចាស់ប្លែកពេលខ្លះជជែកគ្នាណាជជែកមានអ្នករៀងខ្លួនអូត្រូវរៀងខ្លួននោះធម្មតាទេបល័យហ្នឹងហើយហើយពេលខ្លះលេងឆ្លោះគ្នាលេងឲ្យកណាមកកាត់សក្តីអញមិនដឹងទេចុះឃើញយើងនេះវងវាំងវងវាំងរហូតជាពិសេសតាចាស់ចាស់បរមបរានគាត់ប្រកាន់ពីគ្រូគាត់មុនអីទម្លាប់របស់គាត់ចឹងអីហើយហើយយើងជួយកាត់សក្តីយើងពេលខ្លះអត់ហ៊ានកាត់ទេខ្ញុំលំបាច់កាត់ទៅកាត់ទៅថាយើងលំអៀងកណេះយើងអៀងកណោះអីទៀតហ្នឹងកណេះអាថ្ងៃនេះយើងចូលអូកណាថាគាត់នេះឲ្យតិចណាកណាពាកហ្នឹងពាកកណាទៀតហើយពាកខ្លួនឯងលើបង្កើតពាកខ្លួនណាពាកមុនហ្នឹងម៉េចបងពីមុនព្រោះហ៎ណែមកប្រោះថាម៉េចអញ្ចឹងថាម៉េចយោម៉េចណែមុនបានឬយោណែកណែប្រោះយូគេប្រោះអាទី2ក៏ស្មានមិនដឹងអញ្ចឹងហ៎នឹងវាខ្លះក្នុងចំណោមនោះវាដូចថាមានតែមួយវាលេចធ្លោអីចឹងណាហ្នឹងហ៎មួយលេចធ្លោអីចឹងទៅពាក្យហ្នឹងចាក់ចំបេះដូងអីចឹងទៅកុំអួតមុនបានកុំស្មានមុនដឹងកុំប្រឹងមុនចង់កុំបងមុនគិតហ្នឹងណាពេលខ្លះកណានទិញខ្លួនឯងដែរអានេះកុំមួយទៀតហ៎កណាកុំដែរបើនៅលក្ខណៈអប់រំកុំកុំងើបមិនដេកហ៎កុំងើបមិនដេកត្រូវមិនដេកមិនងើបត្រូវមិនដេកមិនងើបអឺកុំត្អូញឲ្យគេអាណិតចាស់ណានេះកុំណាកុំកុំត្អូញកុំមិនអញ្ចឹង
អើយអានេះពាក្យយើងចេះតែនេះតើវាមានច្រើនយ៉ាងកុំត្អូញឲ្យគេអាណិតណាឲ្យគេអាណិតនេះជាកំណត់ដែលកណានឹកឃើញទៅក៏សរសេរឲ្យពេលខ្លះដូចថាយើងសង្កេតមើលក្នុងសង្គមអីចឹងណាដូចថារាល់ថ្ងៃនេះពេលខ្លះណាណាឃើញលក្ខណៈចូលចិត្តត្អូញត្អែនឹងដំអូនដំអែអីអីចឹងទៅរឿងរ៉ាវអីតិចតួចដោយខ្វះការតស៊ូណានឹងកាសខ្វះការប្រឹងប្រែងអីអីនឹងហើយមើលទៅកម្លាំងកំហែងមើលទៅអីអីដូចជាមានអីអស់ហើយប៉ុន្តែនៅតែដូចថាចង់ឲ្យគេអាណិតដំអូនដំអែអីពេកនោះអត់ល្អប្រហែលទេរឿងត្អូញរឿងត្អែតាមពិតដល់ពេលយើងប្រឹងប្រែងធ្វើអីអីចឹងទៅគេមើលឃើញអានោះបានល្អវិញណាចានៅគេមើលឃើញអូគួរអាណិតណាប្រឹងប្រែងមែនទេហ្នឹងហើយទោះជាថាពិបាកយ៉ាងម៉េចក៏ខំតស៊ូអីអីចឹងទៅដូចគ្នាយើងកណាប្រឹងប្រែងដើម្បីបានរៀនបានសូត្របានចេះដឹងអីដោយគុណចាស់គ្រប់អង្គអីហ្នឹងព្រាត់ឃ្លាតឆ្ងាយពីគ្រួសារពីឪពុកម្ដាយអត់មានប្រពន្ធកូនទេពីស្រុកពីស្រែមកបួសសិក្សារៀនសូត្រមកនៅវត្តឆ្ងាយអីនេះលបអូនអីមកថ្មីថ្មីអីកុំខ្លាចចិត្តកុំខ្លាចអីណានេះរាប់អានចាស់ផានចាស់ច័ន្ទចាស់លបអូនសិតអីរ៉ាដេវីតអីអីនៅទាំងអស់នេះអាចារ្យអាចោញអីណារាប់អានទាំងអស់ទៅគ្រាទៅបាទស្គាល់គ្នាអីអីហ្នឹងនិយាយគណៈក៏ទៅលោកក្លាហានទៅពេលខ្លះគ្នាអត់ហ៊ាននិយាយណាណាដោយគណៈមកដល់បាត់ដំបងដំបងអូខ្លាចគេដល់កមែអាខ្លាចហើយមកអត់ហ៊ានមើលហ្នឹងហើយហើយលោកធំធំផងលោកយើងតូចយើងនេះតូចជាងលបអូននេះទៀតណានេះលបអូននេះធំហីតូចហើយយើងមានល្អិតអីផងហ្នឹងឃើញលោកធំធំហីលោកធំធំលោកលេងតែជាមួយយើងទៀតណាពេលខ្លះហ្នឹងណាតបផ្ទះតបយើងហ្នឹងស្រឡាញ់ក្រិនតែយើងមិនដឹងថាលោកស្រឡាញ់អីឈឺខឹងតែតែគ្រាហ្នឹងហ្នឹងហើយយ៉ាងក្លាហានណាលបអូនមកថ្មីហើយស្គាល់រាប់អាននេះកុំត្អូញឲ្យគេអាណិតកុំអីគេទេកុំស្និតឲ្យគេធុញទ្រាន់នេះចាស្និតកុំណាអត់ទេអារាប់អានចាំមើលចាំយល់សិនមើលញ៉ោចាផានក៏កុំស្មានឲ្យកុំស្និតឲ្យគេធុញទ្រាន់អានេះវាមានបែបផែនវាណាកុំស្និតឲ្យគេធុញទ្រាន់អានេះឲ្យគេលួយមកគេធុញទ្រាន់ធុញទ្រាន់អានេះក្នុងនេះកណានិយាយចិត្តទេចង់និយាយថាយើងស្និតស្នាលរាប់អានអីប៉ុន្តែកុំអោយរហូតដល់គេធុញទ្រាន់កណាព្រោះអ្នកខ្លះឬថាអាងតែស្និតអីអីនោះគឺថាបើថាទៅរហូតបើអាសុំបានសុំរហូតហ្នឹងហើយទៅរំខានគេអីរហូតដល់គេថាធុញទ្រាន់គ្មានពេលវេលាឯកជនរបស់គេអីចឹងណាអាទៅចូលបន្ទប់បានគេចេះទៅចូលរហូតអាម៉ោងគ្នាសឹងអាម៉ោងគ្នាសម្រាកអាម៉ោងគ្នាត្រូវធ្វើកិច្ចការងារសាលាអីអីហ្នឹងឯងចូលទៅណាចាំតែបួរៀនបេបួរៀនមានអីបើទៅបួរអាប្រាជ្ញបួរអាប្រុកអីអីហ្នឹងធុញដល់គេធុញណាអាហ្នឹងក៏កុំឲ្យស្និតរហូតដល់អញ្ចឹងណា
ខ្ញុំស្និតរហូតដល់គេធុញទ្រាន់អ្នកខ្លះអានទៅស្គាល់លេងទូរស័ព្ទមករហូតទូរស័ព្ទមករហូតអីហ្នឹងមិនកើតអឺពេលខ្លះដូចកណាដូចគ្នាដែរចង់និយាយថាអឺដូចយើងកណាអី Facebook Messenger អីអីហ្នឹង Telegram អីយើងបើកទលាយដែរទេអញ្ចឹងញោមខ្លះនិយាយទូទៅចឹងណាញោមខ្លះគាត់ដឹងអប់សុកអីគាត់ក៏ផ្ញើសារមករហូតអញ្ចឹងណាតែអញ្ចឹងទៅវាខ្លះវានេះដែរអាញ៉ាសាលូនងប់ហ្នឹងវាធុញទ្រាន់វិញច្រើនណាស់ខ្លះក៏ទៅផ្ញើមកយើងផ្ញើត្រង់ស្អីទៀតផ្ញើណាផ្ញើមកអីអានេះអានេះយើងចំណុចហ្នឹងល្អដែរពេលខ្លះអាព័ត៌មានអីប៉ិនដឹងគាត់ចាំហ្មងគាត់ចេះតែផ្ញើមកយើងណាប្លុកទៅលហូនហ្នឹងយើងចេះមើលខ្លួនយើងតើមានអីណាយើងមើលលហូនហើយណាណងចេះតែស៊ីអារឺណានេះអីរឿងខ្លាំងពាក់ពន់អីស្អីស្អីផងនោះចេះតែចុចមកឲ្យយើងអូដឹងនេះហើយនឹងដឹងប្លុកភ្លឹបភ្លឹបរំខានយើងនឹងគាត់ចូលចិត្តមើលអីគាត់ចេះតែផ្ញើមកឲ្យយើងដែរនោះហើយយើងចេះមើលហើយទីងទុងនឹងហ្នឹងអញ្ចឹងបានថាកុំឲ្យស្និទ្ធរហូតដល់គេធុញទ្រាន់នឹងពាក្យកណាចេះអសេទេកណាមិនតែ 100% អីណាថាណាអត់អូននឹងក៏ដូចគ្នាដែរអូនមិនមែនថាមិនអោយអូនទេប៉ុន្តែកុំអោយអូនរហូតដល់គេអោយទៅរហូតដល់គេអោយគេអាណិតរហូតអញ្ចឹងណាបាក់ភ្នែកមកឃើញសៀវ2 3 សែនត្រាំម៉ាអីអីពេកណាកុំអូនអោយគេអាណិតកុំស្នាត់ដល់គេធុញទ្រាន់កុំនិយាយមិនអោយគេដាច់បាយអរេតាប់ទៅរត់នឹងអញ្ចឹងល្អទៅពោះពាក្យទាំងនេះសិតតែយើងថាជាពាក្យដែលរួចរស់ចង់ជួនណាដល់វាឲ្យចង់ជួនហើយឲ្យវាមានន័យផងណាហើយដល់ហើយផានតែមិនកុំអោយមួនឲ្យគេដេញវាយសម្រាប់យើងនិយាយហ្នឹងហើយអាហ្នឹងក៏មានឲ្យខុសត្រូវដែរតែវាត្រូវអាត្រន់ទេជួនជួនជួនខ្ញុំទៅអោយឲ្យគេអាណិតហ្នឹងអាណិតវាក៏ស្និតដែរណាហើយនេះអរេអាហ្នឹងទុកឲ្យផានចារួចមួនរួចទៀតលោកមកលើទៀតទៅផានចាអានេះកុំលូកលាន់ចាលូកលាន់ណាណាលូកលាន់ឲ្យគេបែកបាក់លូកលាន់ណាអូតំតោះហ្នឹងលូកលាន់ណាលូកលាន់ណាចង់និយាយថាម៉េចចង់និយាយថាដូចចូលទៅកកកកាយគេណាកកកកាយលូកលាន់ទៅណាលូកលាន់ហ្នឹងហើយបែកគេនឹងទេលោកនួនអានួនគេដាក់ត្រីនោះហ៎ចាំអញដាក់ដឹងលន់ត្រលន់ហ៎យកកណានវាអត់ចេះអត់ដឹងចឹងតុងលន់ដល់តុងដល់អីអណាឆ្លត់តលាយណាលាយលាយដាក់លាយដាក់អីលាយទ្រូអូមានឧបករណ៍ច្រើនដែរនេសាទហ៎កនេសាទតាមតន់ដែរពេលខ្លះយើងមកបួសបាទហ៎បានតែពេលនឹកឃើញចាចាគណៈចេះធ្វើលាយធ្វើអីទៅធ្វើពីលពាក់រស័យហើយនឹងលពាក់ក្រងហើយបើដាក់ឲ្យម៉ាតូនិយាយដាក់ឲ្យលេងដាក់អំផ្លេតដល់ទៅមើលចុះដល់ចុះដល់ទៅមើលហើយដាក់ចេះសម័យទៅបញ្ចូលសម័យបញ្ចូលហ្នឹងហើយហ្នឹងអឺនៅក្មេងកុំលូកលាន់ឲ្យគេបែកបាក់អាយគេបែកបាក់នេះអានេះក៏ច្រើនដែរចារងងាយនេះបែកបាក់
ខ្លះចូលទៅក្នុងជីវិតរបស់គេហ្នឹងគឺថាធ្វើឲ្យមានបញ្ហាហ្មងដើម្បីការរាប់អានមេត្តភក្តិអីអីក៏ដូចគ្នាដែរយើងមើលចេះថ្លឹងថ្លែងអញ្ចឹងណាកុំឲ្យស្និទ្ធពេកកុំឲ្យចូលទៅកកូកកាយគេគ្រួសារគេកូនធัวម៉ែធัวអីក៏យ៉ាត់ប្រយែងដែរហើយប្រសងយើងក៏នេះដែរណាពេលខ្លះអត់បានទេគេណាអត់បានទេយើងត្រូវនិយាយថាមានព្រំដែនរឿងដែលត្រូវដឹងពីគ្រួសារគេត្រឹមប៉ុណ្ណាប៉ុណ្ណាអ្នករតីទេយើងមិនមែនសមាជិកគ្រួសារគេទេអ្នកខ្លះអត់ដឹងព្រំដែនទេចាស់ចេះតែចង់ដឹងរឿងនេះរឿងរងនោះក្នុងគ្រួសារគេអានោះក៏កោកកាយលូកលាន់ហើយដល់មកគេបែកបាក់អីបញ្ហាមានច្រើនក្នុងសង្គមយើងណាជាការរំលឹកណាដឹងតិចតិចចូលមិនសួរហ្នឹងហើយសួរចារឿងសំណួរខ្លះនេះណាសួរស្មានគ្រូចាចង់ស្មានទៅចង់ស្មានទេចាដឹងពិតពិតទេអត់ទេវាខ្លះការចង់ដឹងរបស់យើងវាចង់ដឹងខុសរបៀបណាដឹងខុសរបៀបដូចពេលខ្លះដូចថាសួរតែរឿងផ្ទាល់ខ្លួនណាហ្នឹងណាប្រាក់ខែបានប្រហែលហ្នឹងហ្នឹងហើយប្រាក់ខែបានប៉ុន្មានហើយហើយហើយមានសង្សារហើយនៅមានមានប្តីហើយមានកូនហើយនៅអានេះវាពេលខ្លះសួរអីសួរប៉ុន្តែពេលខ្លះអ្នកដែលថាគេមិនចង់ឲ្យសួរអញ្ចឹងរឿងតខ្លួនរបស់គេរហូតដល់នឹងសំបានប្រហែលមួយខែមួយឆ្នាំអីទៅសួរទៅអីគេអាហ្នឹងវាបានមិនបានទៅខែប្រាក់ថ្ងៃធ្វើការងារពេលខ្លះតួនាទីគេក៏គេមិនចង់ឲ្យដឹងអីអីដែរអញ្ចឹងហ្នឹងហើយកណាអមានមាននៅមានគេមានមុខរបរហ្នឹងបានគេមានបានហ្នឹងហើយគេខំប្រឹងគេខំប្រែងអីទៅមានវាមានវាមានរបរវាមាន2របរដោយសមាអាជីវោណាចិញ្ចឹមជីវិតដោយត្រឹមត្រូវសមាអាជីវោណាសមាអាជីវោសមាហើយអាជីវោតើពាក្យហ្នឹងណាចិញ្ចឹមជីវិតដោយប្របីត្រឹមត្រូវហើយមួយទៀតមានមិច្ឆាអាជីវោណាចាំជីវិតដោយណាចាំជីវិតដោយខុសណាមិច្ឆាជីវៈអានោះអេអាមិច្ឆាអេមិច្ឆាអានោះមិច្ឆាជីវោរអានោះមិច្ឆាជីវោទេមិច្ឆាជីវោចាំជីវិតខុសអីអីក៏មានហ្នឹងហើយនៅមួយទៀតកណារោអូខេពាក្យបាក់តដាក់តាគៀតជូនពាក្យបាក់មើលណារោណាឃើញណារោឃើញអ្ហ៎ចောင်းអនុថាត្រូវអរាថាត្រូវតើអពាក្យនេះកណាសរសេរទៅលោកទីយោបោះនេះហ៎ឯដល់មកភិសន្តិបណ្ឌិតសសខាកែសុភីគាត់នៅដូចនៅបរាំងហ្នឹងគាត់ធ្វើដំណើរទៅនៅលើយន្តហោះគាត់មើលហើយគាត់សួរគាត់ថាមើលនេះយល់ទាំងអស់ប៉ិននៅចុងក្រោយអត់យល់ដោយសាររៀងរែវមើលថាមិនមិញវាជ្រៅទេវិញស្មាក់គេបោកអានេះវាជាទស្សនៈជាគំនិតណាត្រូវវាមានកូនស្មាក់នេះកណាសេនេះរបស់កណាណាកុំស្មាក់ឲ្យគេអស់ស្មោះណាវិត្រូវតើកណាអំស្មាក់
ឲ្យគេអស់ស្មោះណាចាស្ម័គ្រឲ្យមិនអស់ស្មោះស្ម័គ្រពេកណាណាស្ម័គ្រពេកគេគេនោះមិនស្ម័គ្រពេកកុំស្ម័គ្រឲ្យគេគេគេឲ្យគេអូបាត់គេកណាអរគុណបាត់គេឲ្យគេកុំស្ម័គ្រឲ្យគេអស់ស្មោះតែគេអស់ស្មោះអស់ស្មោះអានេះវាមិនត្រូវ 100% ទេប៉ុន្តែក្នុងនៃអប់រំពេលខ្លះយើងស្ម័គ្រស្ម័គ្រល្អហើយប៉ុន្តែកុំឲ្យស្ម័គ្ររហូតដល់ឲ្យគេអស់ស្មោះណាដូចថាជារហូតដល់មិនបានគិតអំពីគេហៅអីដូចថាឯកជនភាពរបស់គេសិទ្ធិសេរីភាពរបស់គេមនុស្សយើងសម្បីរាប់អានគ្នាប៉ុណ្ណាប៉ុន្តែអាសិទ្ធិសេរីភាពរឿងខ្លះរឿងឯកជនរឿងខ្លះរឿងរឿងដែលយើងមិនចង់ឲ្យនរណាណានៃដឹងសំបីដៃគូរបស់យើងអីអីអញ្ចឹងណាណាអញ្ចឹងបើយើងស្ម័គ្រយើងស្ម័គ្រខ្លាំងពេកវាថាបំបិតសិទ្ធិសេរីភាពនេះចង់និយាយអញ្ចឹងណាបំបិតវាស្ម័គ្រអូយល់ពាក្យស្ម័គ្រស្ម័គ្រហ្នឹងគឺស្ម័គ្រស្ម័គ្រណាកណាស្ម័គ្ររៀងលក្ខណៈហួងហែងណាហួងហែងអីហួងហែងពេកស្ម័គ្រពេកហូតដល់ឲ្យគេវាអស់ស្មោះទៅវិញបិទសិទ្ធិសេរីភាពរបស់គេទៅវិញនោះវាអស់ស្មោះណាដៃគូក៏មិនសូវសុបាយចិត្តរស់នៅជួបជុំគ្នាអីចឹងទៅអញ្ចឹងមិនសូវបានយូរវែងអញ្ចឹងការស្មោះរបស់យើងស្ម័គ្ររបស់យើងគឺយ៉ាងណាឲ្យវាល្មមគំឲ្យតែពេកពេកហ្នឹងគឺវាអស់ស្មោះលហើយហ្នឹងហើយអញ្ចឹងកណាបានបញ្យល់គាត់អញ្ចឹងហើយណាយកបងឯងក៏ប្រកែអាគ្នាមកយឺតទីក៏បានណាជេរដេញថាឲ្យមានញោមណាគេថាលោកបងអត់ដែលលោកផងមិនដឹងលាន់ណាណងហើយអ្នកខមមិនយកបងយកបងអ្នកខមមិនយកតែខមមិននោះវាខ្លាចច្រឡំអានណាណាហើយនោះចាហើយកាត់ហើយណាមិនកាត់តិចទៅកាត់ហើយកាត់លឿនភ្លឹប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 នេះកំ4ទៀតកំ4ប្រការកំ4យ៉ាងយក4យើងដាក់4ទៅមានតែស្អីរៀនតែ4រហូតណាចតុកៈអងណាកណាគាត់ព្រមហេតុធោ4កណាលោកចាស់អីចេះអស់អងអស់គ្នាទេមិនអីទេប៉ុន្តែគ្រាន់តែកណាចង់ដាក់ឲ្យទៅជាក្រុមមេរៀនយើង4នៅតាមពេទ្យមេរៀនវាធួហ្នឹងយើងចេះទាំងអស់ទៅគ្នាតើមិនចឹងចាស់ចេះអស់អងហ្នឹងរឿងចេះចេះហើយប៉ុន្តែសួរថាយល់អត់ហើយយល់ហើយណាយើងទៅយើងបានយកទៅអនុវត្តអត់យកទៅបដិបត្តិអត់យកទៅធ្វើតាមអត់ណាសំខាន់កន្លែងហ្នឹងចាអាចារ្យរត់ទឹកម្ដងចាណាក្នុងការអាចារ្យមុនល្អនោះអាចារ្យលេងដាក់ទឹកតែផងអីផងដាំទឹកលឹកណាទឹកក្រៃហើយអីគេអឺនៅភ្នៅអូឈ្ងុយឈ្ងប់ហ្នឹងហើយទៅពេលខ្លះនោះយើងល្អតែដបងរត់បានភ្នៅបាត់អរគុណនេះអានេះបងអាចារ្យបងអាចារ្យទៅបានអាចារ្យថ្មីអាចារ្យអាចារ្យចូលសម្រាប់7ថ្ងៃអាចារ្យនឹងសុំច្បាប់អាចារ្យគណៈព្រំវិហារធម៌4ចាស់ព្រំវិហារធម៌4ព្រោះនេះល្អប្រពៃសម្រាប់បដិបត្តិក្នុងជីវិតប្រចាំថ្ងៃរបស់យើងព្រំមវិហារធម៌4វិហារធម៌
4ខ្ញុំខំពេកអត់អស់អត់អស់ទេឡាលុបលុបទៀតលុបទៀតអរេអានេះខ្លាំងខ្លាំងហ៎អត់ឲ្យលុបហ៎អត់លុបព្រំនេះព្រំនេះចាស់ព្រប់ព្រំយើងអាចព្រំមានអាច5ហ៎ណាណាបើបើបល័យ5មគ្គវិហារអានេះបើអានបល័យ5មគ្គវិវិវិហារដម្មអញ្ចឹងណាណាប៉ណ្ណេះមកខ្មែរអីព្រំនេះព្រំនេះមួយមួយទៀតព្រំនេះដែរចានេះព្រំព្រំអានេះព្រំដែនណាព្រំបតលអីណាព្រំដីព្រំអីនោះព្រំដែនព្រំបតលតាមពេលព្រំនេះមានតែ2ហ្នឹងទេព្រំប្រភាសាព្រះតាកំពង់ខ្ពស់ល្អព្រំប៉ណ្ណេះព្រំព្រំមានបុកជើងទៀតនេះនេះព្រំនេះអត់មានទេចាក់កំរាព្រំកំរាព្រំក៏នេះស្អំដែរណាពំរាលព្រំហើយព្រំព្រំផ្ទះណាព្រំផ្ទះព្រំអាគីព្រំដបូលអីហ្នឹងក៏ព្រំនេះដែរតែព្រំនិយាយទៅអាព្រំនេះស្អំនេះអត់មានទេអត់មានទេព្រំព្រំចាស់ស្គាល់ព្រំព្រំព្រំហេលធัวណា4ណាគេហៅថា the four the four អញ្ចាណា the four អី the four sub line line state ណា the four the line state នឹងព្រមមេវិហារធัว4កម្មដូចមែនអញ្ចឹងកណាកម្មដូចមែនអញ្ចឹង the four sub line state នេះ type អីហ្នឹងអេផ្លេចផ្លេចហ្នឹងក៏បាត់អស់ទៅកាត់សាទៅវិញនេះលបអូនលបអូនឯងចូលវគ្គ4ចតុកៈក្រុមធัว4 the four supply តាមៈក៏បាន the four supply states ប្រមេវិហារធัวធัวជាចម្រោក10ប្រសើរវិហារៈនេះវិហារៈហ្នឹងផ្ទះឬចម្រោកវិហារៈទីកន្លែងនៅណាទីនៅឬចម្រោករោងអបោសតតាមពិតរោងអបោសតគឺយើងហៅថាវិហារអានេះយើងហៅទេតាមពិតរោងអបោសតគឺរោងអបោសតហ្នឹងហើយប៉ុន្តែយើងរងាយើងហៅវិហារបើពាក្យវិហារជាទីនៅគឺមិនមែនសំដៅតែរោងអបោសតទេមែនចឹងបោអបោសតគឺអាគីកន្លែងលោកធ្វើបោសតកម្មអីអីណាបវិហារពាក្យវិហារមែនទេវិហារព្រះវត្តវិហាររាងកាន់វត្តមិនអញ្ចឹងវិហាររាងកន្លែងលោកនៅអីអីនេះវត្តវត្តហ្នឹងគឺមកទាំងអស់ណាកាន់កន្លែងនៅអីវិហាររាងកិច្ឆាមិខ្ញុំទៅវត្តអីអញ្ចឹងទៅវិហាររាងវិហារប៉ុន្តែថ្ងៃយើងវិហារហ្នឹងគឺសំដៅដល់រោងបោសតអាគីអីបោសតាគីអាគីធំនៅកដាលព្រះវិហារthe four supply state ទី1ចាស់ទី1គឺមេត្តាអូចេះតែគ្រប់តែគ្នាហ្នឹងមេត្តាណាមេត្តាមេត្តាមេត្តាប៉ុន្តែយកទៅអនុវត្តមេត្តាបានកម្រិតណានោះមិនទាន់ទេណារងាយនេះយើងទិញមេត្តាគ្នាស្រឡាញ់គ្នារាប់អានគ្នាណាបើដូចឆ្លោះគ្នាលោតទៅស្រឡាញ់មេត្តាតែជាលោកណាមេត្តាស្រឡាញ់ខ្លាំងពេកណាអាស្រឡាញ់ដោយលោភៈចោចំពាក់អានឹងវាមិនមែនជាតួមេត្តាទេវាតួជាតួលោភៈតណ្ហាទៅវិញណា
ខ្លាញ់ដោយរាគៈអីតណ្ហាប្រុសស្រីអីអីនឹងក្នុងរូបសម្ផស្សអីអីហ្នឹងគឺតទៅនឹងដោយរាគៈទៅវិញឯងប៉ុន្តែបើស្រឡាញ់ដោយមេត្តាហ្នឹងគឺវាមានវាគេចង់និយាយថាវាមានគុណភាពស្រឡាញ់ហ្នឹងគឺស្រឡាញ់ឡាញ់មកដល់គុណភាពស្រឡាញ់រាប់អានណាវាបានយូរអង្វែងណាដូចថាទោះជាបើស្រឡាញ់ដូចថាយើងស្រឡាញ់រូបតរូបនោះស្អាតបើយើងស្រឡាញ់អាហ្នឹងស្រឡាញ់ដោយរាគៈហើយហ្នឹងយើងស្រឡាញ់គឺស្រឡាញ់ដូចថាស្រឡាញ់តកតងដល់គុណធម៌ស្រឡាញ់តកតងដល់អាយ៉ាមកស្រឡាញ់ទាំងអស់ស្រឡាញ់មនុស្សមនីទូទៅគ្រប់គ្នាអញ្ចឹងណាណាសពសត្វលោកអីទាំងអស់ហ្នឹងឯងមិនថាថៃខ្មែរចិនយួនអីស្រឡាញ់ទាំងអស់មនុស្សសត្វលោកទូទៅណាត្រូវផ្សាយមេត្តាខ្ញុំផ្សាយមេត្តាដូចគ្នាតើលោកអត់មានឲ្យគិតណាទៅត្រូវទេអត់មានជាតិគណាគណាមនុស្សតែមួយដែរចាំបានពាក្យគេថាម៉េចមេត្តាប្រែថាការរាប់អានរកកំណាប់លោកគ្រូអក្យណាមើលជួយឋានទេគណៈចង់ផ្លេចមេត្តាប្រែថាការរាប់អានរកអ្នកដែលបានរួមកើតស្លាប់គ្រប់គ្នាប្រាថ្នាសុខឆាប់ឆាប់ប្រញាប់ចង់រួចពីទុក្ខាសត្វលោកស្រឡាញ់ខ្លួនឯងណាស់កិលេសែនក្រាស់គ្រប់អាត្មាព្រះឲ្យយកខ្លួនជាឧបមាសត្វក្នុងលោកការប្រាថ្នាសុខណាកណាប់លោកគ្រូអក្យអាហ្នឹងហើយអរេកំណាប់លោកគ្រូកំណាប់មេត្តាប្រែថាការរាប់អានរកអ្នកដែលបានរួមកើតស្លាប់អញ្ចឹងពីណាកើតមកវារួមកើតស្លាប់មកគ្រប់គ្នាទាំងអស់អត់មានជាតិសាសន៍ណាទេអញ្ចឹងគ្រប់ជាតិសាសន៍ទាំងអស់គឺថាកើតស្លាប់ទៅវិញហ្នឹងអញ្ចឹងរួមកើតស្លាប់យើងត្រូវមានមេត្តាទាំងអស់មេត្តាការស្រឡាញ់រាប់អាននេះការស្រឡាញ់រាប់អានស្រឡាញ់រាប់អានអញ្ចឹងសិលទី1សិលបាណាតិបាតហ្នឹងសិលដែលយើងរក្សាសិលតបាននេះអាស្រ័យយើងមានមេត្តាយើងមានមេត្តាស្រឡាញ់រាប់អានគ្នាឲ្យលំឡៃគ្នាជីវិតរបស់អ្នកអតីណាអត់មានប្រើអំពើហិង្សាអីបានសិលហ្នឹងវាកាន់បានកាន់សិលបាណាតិបាតបានចាបើអត់មានមេត្តានេះកាន់សិលអត់បានទេដូចយើងរងថ្ងៃនេះអត់សម្លាប់នាំឲ្យយើងកាន់មេត្តាហ្នឹងហើយហ្នឹងហើយត្រូវយើងអត់សម្លាប់អត់ប្រើអំពើហិង្សាអត់បៀតបៀនអ្នកអតីបានន័យថាយើងមានធម៌មេត្តាហើយហ្នឹងហើយអញ្ចឹងយើងមេត្តាយើងចម្រើនរាល់ថ្ងៃហើយយើងសោតទុក្ខបត្តាចនិតទុក្ខាអីអីនោះសោតរហូតប៉ុន្តែឃើញឆ្មាមកស៊ីត្រីអាំងដាក់ជើងយីកែអត់ដឹងបែហើយអាកន្លែងនេះកណ្ដាលចេះចេះដឹងចាដូចយើងឯពេលខ្លះធ្វើបន់ធ្វើទៀនអីយើងដឹងរំលឹកដល់បព្វការីជនមេត្តាបៃតាញាតិកាទាំងអស់ហើយញាតិកាក៏ថាញាតិកាអំពើសណ្ដាននោះអត់គ្រប់ទៀតនឹងចង់ក្រុងសង្សារវត្តអីអាហ្នឹងត្រូវត្រឹមត្រូវហើយមិនខុសទេប្របីត្រឹមត្រូវក្រុងសង្សារវត្តអីអីទាំងអស់ហ្នឹងញៀននោះប៉ុន្តែមនុស្សជុំវិញគ្នាហ្នឹងហើយភូមិផងរបងជាមួយគ្នាហ្នឹងដូចប្រហែលខែមុនព្រឹត្តិការណ៍កណ្ដាស្នួរអីអីចូលបន្តិចអីហ្នឹងឃើញទេរហូតដល់យកកំភ្លើងបាញ់បហាគ្នាខ្សែខ្សិនជីវ៉ាអីចឹងទៅឃើញនោះពេលខ្លះយើងធ្វើបុណ្យនោះទើសទៅឲ្យនរណាសាច់ញាតិរបស់យើងឯណាក្រុងសង្សារវត្តអីអីនោះណាញាតិណាញាតិនៃអំពើសម្ដានមិនគ្រប់ទៀតទោះថាក្រុងសង្សារវត្តអីទៀតប៉ុន្តែអាមនុស្សរស់នៅជុំគ្នារាល់ថ្ងៃនេះបងប្អូនយើងទាំងអស់ហ្នឹងសាច់ញាតិរបស់យើងទាំងហ្នឹងអញ្ចឹងណាញាតិរបស់យើងតើណាឆ្កែឆ្មាជ្រូកមន់ទាស្អីស្អីណានេះសាច់ញាតិរបស់យើងទាំងអស់នេះតើណាសាច់ញាតិតើយើងមេត្តាទៅទៅបន់ឲ្យទៅហ្នឹងហើយ
មនុស្សជុំគ្នារស់រៀនមានជីវិតនោះយើងផ្សាយមេត្តាទៅមិនបាច់ថាទាល់ទេថាញាតអីក្នុងសង្សារវត្តទេញាតក្នុងសង្សារវត្តញាតហើយប៉ុន្តែអាសំខាន់អាមនុស្សរស់នេះអាមនុស្សរស់ជុំគ្នានោះសត្វតែញាតយើងតើចាណាញាតយើងតើស្រឡាញ់រាប់អានអានេះគេហៅថា loving kindness ណាណាសេអង់គ្លេសភ្ជាប់នឹងទៅកុំឲ្យខាត loving kindness kindnessណាចាពាក្យចែកទេសយកចេះចឹងណាទី2ករុណាករុណានឹងគឺអាណិតការអាណិតអាណិតនេះល្អចាអាណិតនេះអាណិតគុណធម៌អស្ចារ្យអាណិតអាណិតចង់និយាយថាម៉េចពេលគេຕົកលំបាកជួបទៅដៃຕົកលំបាកវេទនាកណាណាចិត្តចង់ជួយគេអីចឹងទៅណាអាចិត្តករណាហ្នឹងគឺថាចិត្តចង់ជួយហ្មងជួយជួយហ្នឹងមិនមែនថាជួយតែរឿងធនធានអីទេណាជួយអីទៅតាមលទ្ធភាពជួយទៅតាមការចេះដឹងរបស់យើងអីអីឬថាអ្នកខ្លះគ្នាមិនទាន់ចេះអានយើងចេះជួយចេះអានមិនទាន់ចេះគិតចេះជួយចេះគិតអីចឹងទៅណាអាស្គាល់ផ្លូវរស់ស៊ីជួយឲ្យរស់ស៊ីមានបានអីហ្នឹងយើងជួយយើងអាណិតរហូតដល់ជួយសង្គ្រោះអ្នកដែលខ្វះខាតលទ្ធភាពណាអាណិតអាណិតអត់ជួយក៏ក្រាន់បើដែរណាក្រាន់បើជាងអត់អាណិតចាហើយយើងមានករណាចិត្តយើងមានការអាណិតហ្នឹងហើយអត់ជួយក៏វាក្រាន់បើជាងអត់អាណិតអ្នកខ្លះអត់អាណិតវាអត់មានអាណិតអីតន្តិសនវាឃើញទៅហើយចឹងអានោះអត់មានអាករណាធัวចឹងណាចាអត់ដែលយើងមានករណាធัวយ៉ាងហើយក៏យើងគិតអូណាយើងមានចិត្តអណិតយើងកើតសង្វេគខ្លួនឯងកណាអ្នកខ្លះអត់បានជួយអីទេប៉ុន្តែថាងសង្វេចឹងដល់យើងពេលខ្លះយើងពិចារណាចឹងមើលអ្នកខ្វះខាតអ្នកក្រីក្រអ្នកលំបាកអីក្នុងជីវិតអីគួរឲ្យអណិតណាអានោះដោយសារខ្វះបុណ្យណាគេខ្វះបុណ្យហើយឥឡូវនេះណាយើងសំណាងណាស់យើងមានបាយហូបយើងមានសម្លៀកបំពាក់យើងមានផ្ទះសម្បែងមានឪពុកម្ដាយយើងមានបុណ្យច្រើនជាងនៅនឹងអាហ្នឹងវាកើតធัวទៅទៀតណាហ្នឹងហើយអញ្ចឹងយល់ទេហ្នឹងហើយក្រាន់បើដែរណាហើយបើបានជួយទៀតអូបុណ្យណាបុណ្យណីទៀតហើយជួយអីជួយចុះមិនទៅជួយទេវតាហើយអូតែយើងនិយាយកណាថាម៉េចអានេះរឿងមេត្តាណាស់តើបងអូនរឿងមេត្តាណាស់ថាអ្នកដែលរួមកើតស្លាប់នោះណាគ្រប់គ្នាទាំងអស់យើងត្រូវស្រឡាញ់រាប់អានអីករណាយើងពាក្យថាអណិតចាអណិតវាទាល់តែយើងខ្ពស់ជាងខ្ពស់ជាងណាយើងប្រសើរជាងយើងក្រាន់បើជាងណាបានយើងអាចអណិតទៅបានណាកុំឲ្យចាត់គេអណិតយើងវិញទេវតាទេវតាប្រសើរជាងយើងហើយហ្នឹងហើយប្រសើរជាងយើងប៉ុន្តែក្នុងស្ថានភាពអីមួយលក្ខខណ្ឌអីមួយដែលយើងប្រសើរជាងណាយើងគ្រាន់បើជាងទៅយើងអាណិតអ្នកដែលអន់ថយទន់ទាបអីជាងហ្នឹងគេហៅថាករណាចិត្តណាករណាចិត្តឬចិត្តអាណិតគេអញ្ចឹងអាហ្នឹងគេហៅថា compassion ណា compassion អូមានធម៌ពីរហ្នឹងអស្ចារ្យដូចមេត្តាហ្នឹងគឺថាជាធម៌ដ៏តិចយ៉ាយើងមានមេត្តាហ្នឹងគឺសុខសន្តិភាពហើយមានករណាហ្នឹងគឺរុងរឿង
នេះធួពីនេះយកទៅអភិវឌ្ឍទៅអីនោះអស់ចាធ្វើម៉េចឲ្យមានសន្តិភាពហើយធ្វើម៉េចឲ្យរុងរឿងចង់និយាយថាអាករណាយើងឧទាហរណ៍អ្នកថ្នាក់ដឹកនាំអីចឹងគឺថាមានការអាណិតប្រជាពលរដ្ឋមានការអាណិតស្រុកទេមានការអាណិតសង្គមធ្វើយ៉ាងម៉េចឲ្យវាបានរីកចម្រើនអភិវឌ្ឍអីអីចឹងទៅណាហ្នឹងឯងករណាហ្នឹងល្អណាយកទៅបែកទៅមេត្តាករណាអមុទិតានេះមុទិតាមុទិតាមុទិតាហ្នឹងគឺរីករាយអានេះថាម៉េចនេះការណាត្រីអនឹងអ្នកដតីដែលគេក្រាន់បើជាងណាដែលគេក្រាន់បើជាងគេណាត្រីអនឹងអ្នកដតីដែលគេក្រាន់បើជាងឥឡូវត្រីអនឹងអ្នកត្រីឥឡូវចេះទៅត្រីអណាសេត្រីអនឹងនឹងអ្នកនឹងអ្នកដតីណាដតីដែលគេគ្រាន់បើជាងអានេះចង់បញ្ជាក់រៀងវែងទីប៉ុន្តែក្នុងន័យចឹងដែលគេភាសាជាងភាសាជាងអីចឹងភាសាជាងនេះគឺចិត្តមុទិតាណាចិត្តត្រេកអរជាមួយអ្នកអតីតដែលគេបានប្រសើរជាងគេគ្រាន់បើជាងក្នុងលោកនេះមានតែពុកម្ដាយដែលឃើញយើងត្រេកអរប្រសើរជាងគាត់ឯងគាត់សប្បាយចឹងណាណាពុកម្ដាយតែយើងក៏ត្រូវតែមានការចម្រើនមុទិតាចិត្តដែរហ្នឹងហើយហ្នឹងហើយហ្នឹងហើយមិត្តភ័ក្ដិយើងប្រឡងជាប់មិត្តភ័ក្ដិយើងទួសញ្ញាបត្រអីអីចឹងទៅយើងគេហៅថាមានមុទិតាចិត្តណាចិត្តយើងត្រេកអរជាមួយសាទរជាមួយអាចិត្តសាទរចិត្តត្រេកអររីករាយដែលគេបានជោគជ័យនឹងឯងគេហៅថាចិត្តមុទិតាវាផ្ទុយនឹងចិត្តច្រណែនរើសសាណាច្រណែនរើសសាឈ្នានេះគ្នាអីអីហ្នឹងគឺបាត់បង់នៅធัวហ្នឹងហើយមុទិតាហើយនេះមនុស្សយើងរាល់ថ្ងៃគឺបាត់បង់មុទិតាណាចាអសូរទេអសូរមានដោយថាគេក្រាន់បើជាងតិចអីទៅក្រាន់បើដោយកិត្តិយសក្តីដោយមុខមាត់ក្តីដោយឋានៈក្តីដោយធនធានអីក្តីយើងអសូរនេះទេដល់ច្រើនគឺចណែនហើយណាកាច់កង់អីអីហើយហ្នឹងមិនសូវណាអញ្ចឹងបានចេះតែថ្នាក់ថ្នាក់ជាមួយគ្នាចេះឆ្លោះទាស់ដេញគ្នាណាបងប្អូនឯងក៏មាននេះដែរណាហ្នឹងហើយក៏ឆ្លោះគ្នាដែរណាចាញ់ផ្សាលគ្នាអីអីហ្នឹងឃើញគេក្រាន់បើតិចអត់បានទេអត់បានទេអត់បានទេអត់ចង់ឲ្យនរណាក្រាន់បើទេនៅប្រទេសយើងប្រទេសនឹងប្រទេសអាមួយបុគ្គលនឹងបុគ្គលគ្រួសារនឹងគ្រួសារសង្គមនឹងសង្គមរហូតដល់ជាតិនឹងជាតិប្រទេសនៅប្រទេសឯណាណារងថ្ងៃនេះយើងរីកចម្រើនអីក្រាន់បើជាងតិចប្រទេសជាតិខាងគេមិនចង់ឲ្យប្រមាណទេវាអញ្ចឹងណាចាខ្ញុំដល់ឥឡូវមិនបាច់និយាយអីទេអាប្រទេសធំមហាអំណាចចិននៅអាមេរិកឆ្លោះគ្នាណានៃឆ្លោះរហូតគេហៅថាអីគេណា economic conflict ណា economic conflict ហ្នឹងគឺជម្លោះសេដ្ឋកិច្ចជម្លោះពាណិជ្ជកម្ម trade conflict អីអីហ្នឹងឆ្លោះគ្នានឹងឯងណាក្រាន់បើបន្តិចមិនទេចាំមនុស្សយើងវាអញ្ចឹងវាមិនសូវមានការថាត្រេកអរជាមួយនឹងអ្នកតីដែលគេក្រាន់បើជាមិនសូវឯងមិនសូវមានទេលក្ខណៈវិជែងគ្នាហ្នឹងគឺថាសម្បូរនេះ sympathetic joy យ៉ា sympathetic ណា T ហ្នឹង sympathetic joy sympathetic joy សិតត្រូវអានេះវាខ្លះខុសណាត្រូវហើយ joy
sympathetic joy ត្រេកអរនឹងអ្នកអតីតដែលគេបានប្រសើរជាង sympathetic joy joy នឹងត្រេកអរដោយពេញចិត្តគេមានបានចុងក្រោយចាស់អឧបេក្ខាអត់ដាច់ទេបងឬមិនដែរឧបេក្ខាណាសេតតាំងចិត្តជាកណ្ដាលតាំងចិត្តជាកណ្ដាលណានេះគេហៅថា equanimity equanimity តាំងចិត្តជាកណ្ដាលជាឧបេក្ខាដោយមិនលំអៀងមនុស្សយើងដោយច្រើនលំអៀងណាងាយមានចិត្តឧបេក្ខាថ្លឹងណាដូចថាមេត្តាដោយមេត្តាពិតប្រាកដករណាករណាពិតប្រាកដមុទិតាពិតប្រាកដទេដូចច្រើនហើយមានទឹកចិត្តជាកណ្ដាលថ្លឹងថ្លែងហ្នឹងហើយកុំអោយលំអៀងរឿងលំអៀងឬអកតេនឹងមានប្រមាណចាអកតេ4ណាអកតេ4ណាចាំកត់អកតេ4ទៀតអកតេ4មានតោសាកតេភិយាកតេមោហាកតេឆន្ទាកតេណាលំអៀងព្រោះស្រឡាញ់លំអៀងព្រោះអីគេស្អប់លំអៀងព្រោះខ្លាចលំអៀងព្រោះអីគេព្រោះល្ងងណាអានឹងតែមានអកតេធัวចិត្តអត់អាចទៅជាពេខាចិត្តជាកដាលទៅបានទេវាលំអៀងណាពេខានឹងធัวល្អក្រៃលែងហ្នឹងចាគុណធัวក៏ដែរដាវីតអូយលឿនណាស់ណាអាណិតណ៎អោយតែអាណិតយើងអាណិតហ្នឹងគឺករណីហើយករណីឃាតកម្មយើងរងថ្ងៃអាណិតណ៎ឃើញគ្នាខ្លះណ៎ទុកសោកលំបាកសង្រោកសង្រែងឬក៏នេះដូចយោអាកាសញ្ញឹកពីរូបដែលគ្រោះថ្នាក់នោះនឹងយើងសោកស្ដាយយើងអាណិតអីហ្នឹងករណីហើយហ្នឹងករណីចិត្តហើយអាណិតជួយណ៎ករណីចិត្តបានជួយអីគាត់ថាបានទឹកចិត្តមួយឬថាឬការចូលរួមលេខទុកអីអីហ្នឹងជាករណីចិត្តរបស់យើងណាគិតកម្មដែលចាត់ឲ្យលើកឡើងបើសិនជាគិតសង្វេគក្នុងធម៌ទៀតបុណ្យបានបុណ្យយើងទៀតយើងសង្វេគឃើញជីវិតមនុស្សសម្រាប់គេផ្ទុយអញ្ចឹងហ្នឹងហើយបុណ្យយើងទៀតហ្នឹងហើយអាហ្នឹងគេហៅថាមានយោនិសមអ្នកសិការៈអញ្ចឹងគេថាយើងគិតមកក្នុងធัวគិតដោយប្រាជ្ញាអញ្ចឹងណាយើងមើលទៅគួរសង្វេគណាសត្វលោកដើម្បីអីដើម្បីទៅកាពះដើម្បីទៅមុខមាត់ដើម្បីបំពេញម្ណងចំណងអីរបស់ខ្លួនតម្រូវការរបស់ខ្លួនសុខចិត្តលើកដៃបហាសម្រាប់គ្នាអីភ័យហើយណាដល់យើងចានណាយូរទៅឃើញថាអានោះវាមិនមិនបុគ្គលហ្នឹងទេតាមពិតគឺជាកិលេសក្នុងសន្តានចិត្តណាតោសៈហ្នឹងដែលវាបញ្ជាមកយើងកាយចេញទៅជាអំពើហិង្សាឃាតកម្មអីហ្នឹងហើយដល់ពេលនេះទៀតយើងពិចារណាថារឿងអកុសលទាំងអស់ដែលបណ្ដាលឲ្យព្រឹត្តអំពើអកុសលបាបធัวទាំងអស់ហ្នឹងវាមានក្នុងសន្តានចិត្តបុគ្គលហ្នឹងអ្នកដែលធ្វើតែក៏មិនទាន់ចង់និយាយថាយើងក៏នៅមានអាហេតុនៃអំពើទាំងអស់ហ្នឹងដែរបានន័យថាអកុសលចិត្តយើងក៏នៅមានតើលោភៈទោសៈមោហៈនៅមានតើយើងអត់បាញ់យើងហ្នឹងហើយ
យើងយើងនៅមានតែយើងអត់សង្រួមអត់មានសិលជាគ្រឿងការពារគឺអាចនឹងធ្វើដូចគេនឹងបានទៅដែរណាចឹងដល់ពេលអញ្ចឹងយើងមានស្មារតីទប់ខំប្រឹងប្រែងដើម្បីនឹងឲ្យរក្សាសេចក្តីល្អគុណធម៌របស់យើងហ្នឹងហើយសត្វតែជារឿងពិចារណាទាំងអស់លោកបងពិចារណាណាគ្រប់រឿងគ្រប់រាវយើងពិចារណាដោយយោនិសមអ្នកសិការៈដើម្បីបានចម្រើនដោយបញ្ញាចម្រើនដោយបញ្ញាធ្វើឲ្យជីវិតរបស់យើងភ្លឺថ្លាមានទីពឹងណាណែនែយើងដែលខ្វះខាតនែយើងដែលលំបាកលំបិនចេះជួយទៅណាជួយទៅហើយនែយើងអីរៀនសូត្រអីខ្វះខាតអីនឹងប្រាប់ព្រះអង្គដេវីតដែរនឹងអត់អីទេអញ្ចឹងគេចាប់ប៉ុណ្ណឹងណាសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីតោងសូមឲ្យជាងានសេចក្តីតោងទៅដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដែលដល់ហើយនៅសេចក្តីសោសូមឲ្យជាសត្វបាត់សេចក្តីសោទៅហោ